់សមាធិត្រូវធ្វើឲ្យមុនត្រូវមានចក្រានជើងឆ្នាំងលើនេះរងបាយមួយខ្នងទៀតតុបទឹករួចរាល់សាលសមាធិកំពុងតែធ្វើខឿនខាងក្រោមឥឡូវតាតាបន្តកិច្ចការងាររងបាយThank you.
សេសក្រុមវិស្វកម្មទេវបុត្រខាងរចនាសាងសង់យើងអត់មានសល់ទេគេសាងស្អីអត់មានសល់ទេយើងអត់មានសល់ទេThank you.
ាន់តែភ្លីវាឲ្យត្រូវគ្នាមិនមានភ្លីស្រាប់អត់អីដាក់តែត្រូវត្រួតលើភ្លីគ្នាទៅជាប់ហើយThank you.
ោះឆាប់បាក់អានោះអាដងជួឆាប់បាក់ទេវាមិនទេអាដងឈើឯងអាដងឈើឲ្យជាប់ទៅទៅវាសិនតាតានៅរោងបាយយំមិញត្រជាក់ល្មមទេតាចិត្តចិត្តព្រឹលងាThank you.
គាត់ថាក្រុមជាងសមាជិកថាតាលះបង់ការងារតាមផ្ទះមកជួយនឹងហើយតាមពេលវេលាពេលណាតំណែងគាត់តាមតំណែងពេលណារវល់គាត់តាមរវល់អាតូចនឹងកំឡាំងខ្សោយអត់នោះយកធំវិញអាតូចនឹងបាញ់អត់ចុះទេអាតូចនឹងបាញ់អត់ហាប់ទេអាតូចនឹងអត់ដល់កំឡាំងទេស្លាប់បាញ់ឯនោះអត់ដល់កំឡាំងទេតាមមកជើងក្រោយបានមកសមាធិនៅកន្លែងថ្មីតាតាយាយយាយកំពុងតែសម្រុកឥឡូវនេះរៀបចំចក្រានបាយក្រុមជាងរៀបចំខឿននឹងក្រាលក្រោនៅសាលសមាធិហើយឥឡូវនេះយើងរៀបចំរោងបាយមកអរិយនឹងរោងបាយបោះតតង់ទេទៀងខ្យល់ឯបាក់ដែរឥឡូវត្រូវបោះឲ្យរោងបាយមួយទៀតដើម្បីទុកដាក់ចានឆ្នាំងនិងរៀបចំតាមស្លោឲ្យបានស្រួលមួយបន្តិចធម្មតាយើងវិចស្ពាយក្រពះតាមខ្លួនអញ្ចឹងទៅដល់ណាចក្រានជើងឆ្នាំងនៅនឹងឯងបងប្អូនទាំងឡាយ
ង់ដល់ជំនាញធ្វើសំណង់ម្ដងឯងញ៉ាំតើតើធ្វើនេះអីស្រួលពងថាហើយហ្នឹងពងថាយកអានោះដាក់ធ្វើរងឡានអាប្រសោះអស់ហ្នឹងឯងត្រូវអើហ្នឹងហើយតែប៉ុណ្ណឹងបានប្រសោះមួយបាត់អ่ะធម្មជាតិធម្មជាតិហ្នឹងយើងរៀបធម្មជាតិអីមិនកើត
ៀងដែរចិត្តតាមអានេះណាThank you.
េះអូនThank you.
មិញណាតាភ័យមកផងនេះហើយហ្នឹងយប់មិញតាភ័យដាច់យប់តាភ័យដាច់យប់តាទៅមកវាព្រឹកតាមានបងប្អូននៅបែបៗហ្នឹងគិតតមកនេះទេតោះបានដែរ
វត្តដីស្មាហិចរញចូលវិញ
ជែកចន្ទៅThank you.
តកែធំThank you.
អើនឹងយកចេញទាំងអស់អត់ដាក់វិញទេយកចេញអស់មកអត់ដាក់វិញទេអរនេះដាក់ថ្មដាក់ឈើកាឌីឡាស៊ីអស់ឥឡូវណាThank you.
ើដល់គេដំមកស្ទុះបាទចេញជាប់ញ៉ាំអត់តែថ្មីមួយទៀតឯណាអាត្មាទៅយកទៅជាបាល់សិនអូThank you.
ថាដូចលីបរិមាណណូអ្ហ៎អ្នកតាតាផ្ទះយកតំប៉ាណាសពួយយកមកតាមតែហើយថាតុកគួយ
កណាត់ហ្នឹងI'm sorry.
្រង់